ចាសសូមតាមដានទស្សនាជាបន្តនៅព័ត៌មានសេដ្ឋកិច្ចដែលព័ត៌មានជាដំបូងនេះគឺតកតងទៅនឹងរបាយការណ៍ឆមីទី1ឆ្នាំ2018នេះចំនួនប្រៃសណីកម្ពុជាគឺមានការកើនឡើងចំនួន10%ប្រាក់ចំណូលរបស់ប្រៃសណីកម្ពុជា CP នៅឆមីទី1ឆ្នាំ2013បានកើនឡើងជាង10%ឬមានតម្លៃប្រហែល1.93លានដុល្លារសហរដ្ឋអាមេរិកបើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនលោកអោបបូរ៉ា អគ្គនាយករបស់ CP បានឯកដឹងថាការកើនឡើងប្រាក់ចំណូលនេះគឺកើនឡើងស្របជាមួយនឹងភាពល្អប្រសើរនៃសេដ្ឋកិច្ចលំហូរចូលនៃការវិនិយោគផ្ទាល់ពីបរទេស FDI និងការកើនឡើងភ្ញៀវទេសចរនៅក្នុងចំណោមវិស័យផ្សេងៗទៀតលោកលើកឡើងថាអ្វីដែលសំខាន់លើការកើនឡើងប្រាក់ចំណូលនេះគឺផ្អែកទៅលើភាពល្អប្រសើរនៃសេដ្ឋកិច្ចរបស់យើងលំហូរចូលនៃការវិនិយោគផ្ទាល់ពីបរទេសពិសេសប្រទេសចិនកូរ៉េនិងវៀតណាមនៅក្នុងរយៈពេលប៉ុន្មានឆ
ប្រាក់ចំណូលសំខាន់បានមកពីសេវាខាងក្រៅប្រទេសឬឯប្រាក់ចំណូលបានពីសេវាកម្មក្នុងស្រុកមានតែ 1% នៃប្រាក់ចំណូលសរុបដោយសារភាគច្រើនយើងពឹងទៅលើប្រាក់ចំណូលក្រៅប្រទេស សូមបញ្ជាក់ថារដ្ឋាភិបាលបានសម្រេចឲ្យCP ក្លាយជាសហគ្រាសឯកជនចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2011ក្រោយពីការធ្វើឲ្យក្លាយជាឯកជនរួចមកប្រាក់ចំណូលរបស់ខ្លួនបានកើនឡើងយ៉ាងខ្លាំងប្រហែល 60%ដល់3.75លានដុល្លារនៅក្នុងឆ្នាំ2011ធៀបនឹងឆ្នាំ2012 បច្ចុប្បន្ន CP កំពុងបម្រើសេវាកម្មរបស់ខ្លួនតាមបណ្ដាប្រទេសចំនួន 192 នៅក្នុងពិភពលោក សូមរំលឹកថាប្រិយសនីកម្ពុជាបានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាជាមួយធនាគារកាណាឌីយ៉ាកាលពីខែមុនដើម្បីផ្តល់សេវាប្រាក់កម្ចីនិងប្រាក់បញ្ញាដែលហៅថាធនាគារប្រិយសនីកម្ពុជាដោយកំណត់ទិសដៅសម្រាប់ប្រជាជននៅជនបទនិងកែលម្អសកម្មភាពអាជីវកម្មនៅតាមជនបទវានឹងក្លាយជាជំរើសថ្មីផ្សេងទៀតសម្រាប់ការបង្កើនប្រាក់ចំណូលរបស់ CP ស្ថិតនៅក្រោមកិច្ចព្រមព្រៀងនេះប្រិយសនីកម្ពុជាមានតែ5%នៃភាគហ៊ុនលើប្រាក់ចំណេញខណៈធនាគារនេះកាន់ការភាគហ៊ុនភាគច្រើនមានចំនួន 95% ចាត់ដោយឡែកតកតងតនឹងគណៈនៃវិញយើងឃើញថាស្តង់ដារគណៈនៃអន្តរជាតិគឺពិតជាមានសារៈសំខាន់ណាស់នៅក្នុងសេដ្ឋកិច្ចនាពេលអនាគត ស្តង់ដារគណនេយ្យអន្តរជាតិគឺពិតជាមានសារៈសំខាន់ណាស់នៅក្នុងសេដ្ឋកិច្ចនាពេលបច្ចុប្បន្នព្រោះថាវាជាភាសាហិរញ្ញវត្ថុសកលមួយដែលបញ្ជាក់អំពីសុខភាពហិរញ្ញវត្ថុរបស់អង្គភាពនិងមានប្រយោជន៍សំខាន់ណាស់នៅក្នុងការធ្វើឲ្យមានភាពប្រសើរឡើងនៃព័ត៌មានហិរញ្ញវត្ថុសម្រាប់ភាគទំនឹកនិងសម្រាប់ឌីជីថលលើកកម្ពស់ភាពដែលអាចប្រៀបធៀបបាន បញ្ចុះតាមឯកសារសម្រាប់សិក្ខាសាលាស្តីពីប្រព័ន្ធគណនេយ្យនៅក្នុងសហគមន៍អាស៊ានរបស់សាកលវិទ្យាល័យភ្នំពេញអន្តរជាតិកាលពីពេលថ្មីៗកន្លងទៅនេះបានបញ្ជាក់ដឹងថាមូលហេតុដែលចាំបាច់មានស្តង់ដារគណនេយ្យអន្តរជាតិនោះគឺដើម្បីបង្កើននូវតម្លាភាពនៃព័ត៌មានហិរញ្ញវត្ថុបង្កើនលទ្ធភាពទាក់ទាញវិនិយោគឆ្លងទ្វីបធានាបាននូវការគ្រប់គ្រងប្រតិបត្តិការជាលក្ខណៈសកលកាត់បន្ថយថ្លៃដើមមូលធនជំរុញកិច្ចអភិវឌ
ដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការគ្រប់គ្រងនិងបំរើប្រជាជនដោយមានសមាជិកមូលនិធិគណៈកម្មាធិការស្តង់ដារគណនីអន្តរជាតិគឺជាស្ថាប័នឯករាជ្យមិនស្វែងរកប្រាក់ចំណេញដែលមានបេសកកម្មចម្បងនិងបំរើប្រជាជនសាធារណៈ ហើយគោលបំណងនៃមូលនិធិនេះគឺបង្កើតស្តង់ដាររបាយការណ៍ទាក់ទងទៅនឹងហិរញ្ញវត្ថុអន្តរជាតិដែលមានគុណភាពអាចជួយបានអាចអនុវត្តបាននិងទទួលយកបានជាសកលព្រមទាំងជំរុញការអនុវត្តស្តង់ដារទាំងអស់នោះឲ្យយកចិត្តទុកដាក់លើសេចក្តីត្រូវការនៃរបាយការណ៍ហិរញ្ញវត្ថុនៃសេដ្ឋកិច្ចរបស់ក្រុមហ៊ុននានារួមទាំងសហគ្រាសធុនតូចមធ្យមផងដែរដើម្បីធ្វើយ៉ាងណាជំរុញនិងជួយសម្រួលដល់ការអនុវត្តស្តង់ដារដោយបណ្ដាប្រទេសនានា សូមជម្រាបដល់ថាការវិវត្តនៃប្រព័ន្ធគណនេយ្យអន្តរជាតិគឺមានឥទ្ធិពលនៃសកលវឌ្ឍនីយកម្មនិងតំបន់ភាវូបនីយកម្មដែលធ្វើឲ្យបរិស្ថានចំនួនមានការប្រែប្រួលយ៉ាងខ្លាំងនៅក្នុងក្របខ័ណ្ឌពិភពលោកនិងតំបន់ហើយរបាយការណ៍នេះបានធ្វើឲ្យមានការរីកចម្រើនយ៉ាងសម្បើមនៃវិនិយោគឆ្លងទ្វីបនិងក្នុងបរិបទគណនេយ្យអ្វីដែលជាក្តីបារម្ភរបស់វិនិយោគិនគឺតម្លាភាពនិងភាពទុកចិត្តនៃរបាយការណ៍ហិរញ្ញវត្ថុរបស់អង
ដែលមានឈ្មោះថាមូលនិធិគណៈកម្មាធិការស្តង់ដារគណនេយ្យអន្តរជាតិ ចាប់ព័ត៌មានជាបន្តនេះគឺតកតឹងទៅនឹងការដឹកជញ្ជូនដូចជាការដឹកជញ្ជូនអង្គតាមអជាស្ម័យយានជាលើកដំបូងដើម្បីឆ្ពោះទៅកាន់ខេត្តប្រសេះនុ
ការដឹកជញ្ជូនតាមអយៈស្ម័យយានតាមរយៈក្រុមហ៊ុន Toll Royal បានដឹកជញ្ជូនអង្គរជាលើកដំបូងចំនួន45កុងតឺន័រឆ្ពោះទៅកាន់ខេត្តប្រាសាទនុហើយគ្រោងនឹងដឹកជញ្ជូនជាបន្តទៀតនៅប្រេងឥន្ធនៈស៊ីម៉ង់ជុងថ្មសម្លៀកបំពាក់រួមទាំងកៅស៊ូផងដែរ លោកដេវីតខឺនាយកប្រតិបត្តិក្រុមហ៊ុន លោក David Kerr បានបន្តទៀតថាតេតតងទៅនឹងការដឹកជញ្ជូនអង្គរគឺតែងតែមានការស្កេនតាមរយៈពន្ធគយដូចគ្នានឹងឡានកុងតឺន័រដោយតម្លៃពន្ធគឺ $45 ហើយក្រុមហ៊ុនកំពុងតែចរចាដើម្បីពិភាក្សាអំពីតម្លៃនេះជាមួយរាជរដ្ឋាភិបាល លោក David Kerr បានបញ្ជាក់ទៀតថាការដឹកជញ្ជូនតាមអយៈស្ម័យយានគឺមានសុវត្ថិភាពចំពោះទំនិញឲ្យបានទៅដល់គោលដៅរួមទាំងផ្ដល់នូវផលចំណេញច្រើនដល់ម្ចាស់ទំនិញដែលជាហេតុនាំឲ្យក្រុមហ៊ុនអយៈស្ម័យយានTorrojal នឹងស្រូបយកបានទាំងវិស័យរោងចក្រឧស្សាហកម្មនិងវិស័យផ្សេងៗជាច្រើនទៀតជាជាមិនខាន នាពេលបច្ចុប្បន្ននេះក្រុមហ៊ុនអយៈស្ម័យយានTorrojal គឺមានក្បាលរថភ្លើងចំនួន 12 ទូចំនួន 160 រួមទាំងមានការជួសជុលទូចាស់ចាំបន្ថែមទៀតហើយក្រុមហ៊ុនក៏គ្រោងនឹងយកមកបន្ថែមចំនួន 70 ទូទៀត 45 ទូយកមកពីប្រទេសម៉ាឡេស៊ីនិង 25 ទូយកមកពីប្រទេសអូស្ត្រាលីដើម្បីជាតម្រូវការឲ្យរាជរដ្ឋាភិបាលកម្ពុជាដាក់គោលដៅនាំអង្គរចេញឲ្យបានមូលៀនតោនរួមទាំងដំឡូងមីផងដែរ ចក្រណៈពេលនេះសូមអញ្ជើញលោកអ្នកបន្តទស្សនាជាមួយនឹងខ្ញុំនៅព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញម្ដងតេតតងទៅនឹងប្រាក់ដុល្លារអាមេរិកចំណែនតែបន្តធ្លាក់ចុះដដែលបើធៀបទៅនឹងរូបិយប័ណ្ណសំខាន់ដែលទីផ្សារបានធ្វើការបញ្ជាក់ថាប្រព័ន្ធទុនបំរុងសហព័ន្ធមិនមានវិធានការណាមួយដើម្បីទប់ស្កាត់រូបិយប័ណ្ណនេះឲ្យមានលំនឹងឥឡូវនេះទេហើយចំពោះប្រាក់ដុល្លារអាមេរិកដែលថានៅក្រោមសម្ពាធឥឡូវគឺចាប់តាំង
ដោយសារតែការបញ្ជាទិញរបស់រោងចក្រអាល្លឺម៉ង់បានកើនឡើង3.5%កាលពីខែឧសភាបន្ទាប់ពីការកែតម្រូវសម្រាប់ការកើនឡើងតាមរដូវនិង ចលនាទីផ្សារអភិហុនរបស់ក្រុមហ៊ុនលក់សម្លៀកបំពាក់ដែលមានឈ្មោះថា JC Penney នៅសហរដ្ឋអាមេរិកគឺបានធ្លាក់ចុះអស់1%ក្រដាក់សញ្ញា5%ចាស់សូមបញ្ជាក់ថាទីផ្សារអភិហុនរបស់ក្រុមហ៊ុនលក់សម្លៀកបំពាក់ ជាប្រធានទីផ្សារក្រុមហ៊ុនលក់សម្លៀកបំពាក់ ចរណៃប្រាក់យ៉េនរបស់ប្រទេសជប៉ុនគឺបានបន្តធ្លាក់ថ្លៃយ៉ាងខ្លាំងដូចគ្នាចាក់ក្រោយពីជប៉ុនបានចេញនូវទិន្នន័យតេតឹងទៅនឹងកំណើនសេដ្ឋកិច្ចចាសសូមជម្រាបថាប្រាក់យ៉េនរបស់ប្រទេសជប៉ុនបានធ្លាក់ថ្លៃយ៉ាងខ្លាំងនៅក្នុងរយៈពេលប្រមាណថ្ងៃនៃពាក់កណ្ដាលខែនេះបើយើងធៀបនឹងរូបិយប័ណ្ណធំៗភាគច្រើនដែលភាគហ៊ុនរបស់ជប៉ុនក៏បានធ្លាក់ចុះផងដែរចាបន្ទាប់ពីសេដ្ឋកិច្ចរបស
ពីសប្តាហ៍មុនសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចម្តងបន្តិចម្តងបើធៀបទៅនឹងតម្លៃរូបិយប័ណ្ណធំៗទាំង10ដែលបានធ្លាក់ចុះចំនួនសូន្យកដាសញ្ញា 1% នៅកម្រិត 1% ពីភាគរយកាលពីសប្តាហ៍មុនចាប់ពលគឺជាការធ្លាក់ចុះលើកទី4ក្នុងរយៈពេល5សប្តាហ៍ហើយចំពោះទៅនៅមូលបត្របំណុលជាប្រាក់ជេនៅក្នុងរយៈពេល10ឆ្នាំរបស់ជប៉ុនគឺបានធ្លាក់ចុះ0.745%ពលគឺជាការធ្លាក់ចុះដែលខ្លាំងបំផុតចាប់តាំងពីខែឧសភាកន្លងមកចាប់ព័ត៌មានសេដ្ឋកិច្ចលោកអ្នកទាំងនោះបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះបន្តិចទៀតលោកអ្នកនឹងបានទស្សនាជាបន្តនៅព្រឹត្តិការណ៍អន្តរជាតិ